ពីព្រោះយើងកើតមកក្នុងលោកនេះមិនមែនមានសមត្ថភាពទៅកែប្រែអ្វីគ្រប់យ៉ាងទេមានរបស់ណារៀនរស់នៅជាមួយរបស់នឹងសុខពិតប្រាកដវាមិនមែនតលតែបានតាមអារម្មណ៍ដែលជាទីប្រាថ្នាសុខពិតប្រាកដមិនមែនបានតាមចិត្តជាទីប្រាថ្នាទទួលបាននៅអារម្មណ៍ជាទីត្រូវការទេប៉ុន្តែសុខពិតប្រាកដគឺនៅត្រង់ចិត្តព្រមទទួលយកនៅរឿងដែលកំពុងតែកើតឡើងយើងតែងតែកំណត់ថាសេចក្តីសុខហ្នឹងតលតែបាននេះតលតែបាននោះចឹងមែនទេតលតែបាននេះតលតែបាននោះក៏ប៉ុន្តែយើងដែលឃើញអ្នកបានហើយសុខអត់ប្តីល្អកូនល្អមិត្តល្អទ្រព្យសម្បត្តិច្រើនការបានទាំងអស់នោះសុខទេយើងយើងយើងកត់សម្គាល់ទាំងអស់ថាសុខហ្នឹងមែនទេប៉ុន្តែដល់ទៅពេលតាមសេចក្តីពិតមិនសុខទេការបាននៅអារម្មណ៍ល្អក្នុងមួយខណៈគឺវានឹងសោមនស្សមួយខណៈនោះហើយក៏រលត់ទៅវិញបានប្តីល្អបានកូនល្អទុកខ្លាំងជាងកូនអាក្រក់និងប្តីអាក្រក់ជាទូទៅយើងគិតថាជីវិតយើងទុកខ្លាំងណាស់នៅពេលដែលបានប្តីមិនល្អប្រពន្ធមិនល្អកូនមិនល្អប៉ុន្តែយើងភ្លេចគិតថាអាការបាននៅប្តីល្អកូនល្អហ្នឹងវាទុកខ្លាំងជាងបានប្តីអាក្រក់កូនអាក្រក់ទៅទៀតហេតុអីនៅពេលណាដែលមកតិចតិចបងកុំមកលឺពេលលោកទេនៅពេលណាដែលបានប្តីអាក្រក់កូនអាក្រក់ពេលដែលយើងរស់នៅជាមួយគ្នាសេចក្តីទុក្ខហ្នឹងវាមានខ្លាំងមួយចំនួនទៅហើយប៉ុន្តែប្រសិនបើកូននឹងប្តីនឹងត្រូវឃ្លាតឆ្ងាយរៀងធូរចិត្តទេញាតិញោមរៀងធូរចិត្តជាងមុនទេស្រុកអត់ចេះឆ្លើយស្ដាប់លោកមិនបានទេស្ដាប់លោកកុំចេះតែស្ដាប់ណាត្រូវតាមដានពាក្យរបស់លោកតើលោកនិយាយអំពីអីហើយលោកចង់ស៊ូពីអីស្ដាប់លោកឡើយថ្មឹងថ្មឹងហ្នឹងមកក្រេណាដូចមកក្រេណាដែរហ្នឹងហើយរៀនរៀនរៀនតាមដានបានអាចតាមក្រសែនៃពាក្យរបស់លោកនិយាយបានយើងកំពុងតែកើតទុកជាមួយនឹងប្តីខូចខលជាមួយនឹងប្រពន្ធមិនស្មោះត្រង់ជាមួយនឹងកូនមិនល្អនេះក្នុងខណៈពេលហ្នឹងប៉ុន្តែនៅពេលដែលកូននិងប្តីនឹងបានឃ្លាតឆ្ងាយទៅរៀងធូរចិត្តបន្តិចទេញាតិញោមរៀងធូរធូរហ្នឹងកុំឲ្យធូរតាមលោកថាណាតើផ្លូវចិត្តវាបានធូរស្បើយមានដែរឬអត់ឧទាហរណ៍ថាប៉ះប្តីនឹងផឹកខូចខលដល់តែពេលបានលេងលះជាមួយនឹងប្តីឬក៏ថាប្តីនឹងត្រូវឃ្លាតឆ្ងាយដោយការប្រាស់ប្រាត់នៃការអស់ជីវិតនឹងទៅតើផ្លូវចិត្តយើងវាបានធូរជាងមុនខ្លះទេរៀងធូរប៉ុន្តែដល់តែពេលប្តីល្អរបស់យើងកូនល្អរបស់យើងនៅជាមួយហាក់បីដូចជាសប្បាយប៉ុន្តែសេចក្តីទុក្ខនឹងក្រៃលែងមែនទេព្រោះអីដោយអំណាចនៃលោភៈគឺមានការហួងហែងបន្តបន្ទាប់ពីការហួងហែងនឹងកើតឡើងចេញទៅជាការភ័យព្រួយភ័យខ្លាចបាត់ភ័យខ្លាចឃ្លាតភ័យខ្លាចពីអ្នកប្រត់ប្រាស់ចោលចោលគ្នានៅពេលណាដែលកូនជាទីស្រឡាញ់ប្តីជាទីស្រឡាញ់ត្រូវឃ្លាតឆ្ងាយសេចក្តីទុក្ខក្រៃលែងជាងប្តីខូចបានបាត់បង់ទៅមែនទេញាតិញោមហើយបើថាប្តីនឹងមិនទាន់បានបាត់បង់ទៅទេអង្គុយបង្កើតរឿងខ្លួនឯងខ្លាចនាងណាខ្លាចបរោះណានឹងចាំតាមប្រឡោមយកទៅបាត់អញ្ចឹងមែនទេហ្នឹងហើយភ័យតាំងពីនៅរស់រហូតដល់ស្លាប់ទៅតែទោះបីជាយ៉ាងណាយ៉ាងណាក៏ដោយរឿងនេះត្រឹមតែជាចិត្តគិតតែប៉ុណ្ណោះគ្រប់យ៉ាងត្រឹមតែជាចិត្តគិតតែប៉ុណ្ណោះរឿងគ្រប់យ៉ាងគឺនៅត្រង់គំនិតនឹងឯងគិតឲ្យសុខគឺសុខតែគិតឲ្យទុក្ខគឺទុក្ខនឹងតែម្ដងហ្នឹងហើយជីវិតយើងរស់នៅរាល់ថ្ងៃហ្នឹងរឿងសុខរឿងទុក្ខគឺនៅត្រង់ការគិតនឹងឯងហើយអ្វីដែលយើងកំពុងតែគិតថាវាកំពុងតែមានឥឡូវនេះហ្នឹងគឺវាមានត្រឹមតែការគិតតែប៉ុណ្ណោះប្តីអញកូនអញញាតិអញទ្រព្យអញលុយអញដែលកំពុងថាគិតគ្រប់យ៉ាងជារបស់អញហ្នឹងតាមពិតវាមិនមែនដតីក្រៅតែអំពីចិត្តគិតដែលប្រកាន់ថានឹងជារបស់អញទេមែនទេញាតិញោមពីព្រោះអីពីព្រោះទ្រព្យសម្បត្តិដែលកំពុងតែមានឥឡូវនេះវាមិនដឹងថាបោះអ្នកណាឲ្យប្រកាសគ្រាន់តែយើងនៅបដោះអាសន្នចឹងតាកវលពងតែពាកនៅតិចនឹងក្តីខ្សែកកអាវផ្ទះសំបែង ដីស្រែចំការនឹងក្តីហ្នឹងនៅបដោះអាសន្នតាដែលយើងកំណត់ថាអាហ្នឹងរបស់ខ្ញុំណាបើតែទៅសួរមើលដីមួយកន្លែងដែលយើងនៅម្ចាស់ប្រមាណអ្នកទៅហើយមានដែរដឹងខ្ញុំមិនដែរគិតឡើងហ្នឹងទេអត់ដែរគិតទេមែនទេអត់ដែរគិតសោះនេះផ្ទះនឹងដីនឹងគេថាផ្ទះនឹងខ្ញុំធ្វើអត់ទាន់មានអ្នកណានៅទេផ្ទះនឹងប៉ុន្តែប្រកាសទេថាយើងនៅផ្ទះនឹងរហូតអត់ទេស្នងតំណែងឲ្យកូនឲ្យចៅបើថាកូនចៅវាមិនបានរស់ទេមិនបាននៅតែនឹងទេក៏ត្រូវអ្នកដតីមករស់នៅជំនួសយើងឃើញទេជាការបង្ហាញថាគ្រប់យ៉ាងគឺមានត្រឹមតែជាការគិតតែប៉ុណ្តែប៉ុណ្ណោះប៉ុន្តែប្រសិនបើយើងនឹងឯងមិនមានបញ្ញាមិនមានស្មារតីទេអាការដែលកំពុងតែប្រកាន់ហួងហែងខ្លាំងហ្នឹងណាវានឹងបង្កបង្កើតនៅសេចក្តីសេចក្តីទុក្ខទុក្ខគ្រប់យ៉ាងវាកើតឡើងចេញពីការគិតថានេះជារបស់អញនោះជារបស់អញនោះជារបស់អញប៉ះអញបានទេណាអញខ្លាំងណាអញប្រកែណានិយាយអញបានទេអញចេះដឹងច្រើនជាងដូចម្សិលមិញទេសនៅបាត់ដំបងហ្នឹងសំទោសលោកគ្រូអាចារ្យគាត់អត់យល់ការញញោមគាត់ដឹកនាំកម្មវិធីអត់យល់ការដល់តែអញ្ចឹងទៅបើហេតុប្រហែលជាគាត់ធ្លាប់គេគាត់បជាលោកបានណាដល់គាត់ធ្លាប់បជាលោកបានគាត់ចង់បជាណាបជាប៉ះអាត្មាអាត្មាថាបើនិយាយបែបត្រឹមត្រូវមិនអីគាត់ចេញមកបជាហ្មងអាត្មាក៏តាក់ទងជាមួយនឹងកម្មវិធីបុណ្យធម្មតាកម្មវិធីបុណ្យមួយគេធ្វើបុណ្យតក្កណានុប្រទានឧទ្ទិសជូនចំពោះអ្នកណាយើងដឹងហើយដល់ទៅពេល100ថ្ងៃនេះធម្មតា100ថ្ងៃយើងសម្គាល់ទៅលើបុគ្គលណាមួយដែលបានចែកឋានទៅគម្រប់កាលប៉ុណ្ណឹងតោះនេះញាតិញោមបើបុណ្យតក្កណានុប្រទានដល់បពការីបុគ្គលហើយទាំងអស់ញាតិទាំងអស់ក្នុងសង្សារវដ្តហ្នឹងមួយណាដែលអាចអនុមោទនៈបានក៏ត្រេកអរចោះប៉ុន្តែដល់តែតាក់ទង100ថ្ងៃនេះវាមិនមែនចំពោះទូទៅទេគឺចំពោះបុគ្គលណាដែលចែកឋានទៅហើយអស់កាលកំណត់100 100ថ្ងៃដល់តែគាត់មិនដាក់មកថាបើមិនដាក់ចឹងទេអាត្មាវាច្រឡំគាត់ថាអូកុំកុំខ្វល់ច្រើនពេកទេតែធัวទៅត្រូវមាត់បដ ாய் ទេហ្នឹងត្រូវមាត់តលេងបានបានថាប្រហែលជាញោមផ្ទាល់ហ្នឹងអត់មានលោកណាហ៊ានថាហ្នឹងពួកអីពួកអាត្មាមកហ្នឹងមិនមែនមកសុំទេណាមកហ្នឹងគេនិមន្តមកហើយអាត្មាអ្នកដាក់ពេលឲ្យមកទៀតអញ្ចឹងញោមជាអាចារ្យដឹកនាំកម្មវិធីឲ្យតែស្រួលទៅអញ្ចឹងចង់តមាត់មួយអាត្មាបានឲ្យតបានគាត់មាត់ទៅទេអាត្មាមីក្រូអាតហ្នឹងក៏អាត្មាស្វឹងដែរណាប៉ុន្តែកាលៈទេសៈហ្នឹងត្រូវតែថាគោពីព្រោះអាត្មាធ្លាប់ជួបហ្នឹងញាតិញោមខ្លះគាត់ភ្លេចខ្លួនគណៈកម្មការក្តីអាចារ្យក្តីទាំងលោកក៏ភ្លេចខ្លួនដែរភ្លេចខ្លួនថាខ្លួនឯងជាអ្វីមនុស្សកាលណាដែលឆ្លោះគ្នាគឺអារឿងអត់ស្គាល់ទូនាទីខ្លួនឯងហ្នឹងឯងអាចារ្យភ្លេចខ្លួនឯងថាធំជាងលោកដល់តែគណៈកម្មការភ្លេចខ្លួនឯងគ្រប់គ្រងលោកដល់តែលោកភ្លេចខ្លួនខ្លួនឯងឲ្យគេគ្រប់បានហើយដែលគេគ្រប់បានដោយសារដោយសារតែមានកំកំហុសនេះបញ្ហាក្នុងសង្គមសាសនាយើងគឺមានច្រើនហូរហែអញ្ចឹងអញ្ចឹងបានអាត្មាថាការមកទេសនាប្រាប់ពុទ្ធបរិស័ទហើយថាមិនមកសុំទេមកទេសនាហ្នឹងណាចាក់បុណ្យណាមិនមកសុំទេណាគឺមកនិយាយធម៌មកបញ្យលធម៌ទៅតាមសមត្ថភាពនៃការបញ្យលរបស់របស់អាត្មាផ្ទាល់ហ្នឹងឯងអញ្ចឹងមានសំណួរដែលតាក់ទងជាមួយនឹងបុណ្យថ្ងៃនេះបុណ្យអីគេបុណ្យបច្ច័យ4បច្ច័យ4ធ្លាប់ស្ដាប់ច្រើនហើយមិនស្ដាប់ទៀតទេទេម្សិលមិញក៏បច្ច័យ4 2 3ក្រេបច្ច័យ4ហើយថ្ងៃមុនមុនហ្នឹងក៏ចម្រើនបជនមិនមើលទេទុកហ្នឹងឯងទុកហ្នឹងចាស់ព្រោះអាត្មាអត់ទេសតាមកម្មវិធីបុណ្យទេមុនអង្គណាលោកទេសតាមកម្មវិធីបុណ្យអាត្មាអត់ទេសតាមកម្មវិធីបុណ្យទេអាត្មាដាក់កាលវិភាគត្រូវទេសបណ្ណាមានសំណួរក្តីឬក៏អត់សំណួរក្តីបើមានសំណួរទេសតាមសំណួរទៅបើថាអត់សំណួរទេក៏ទេសទៅតាមកាលវិភាគដែលអាត្មាបានដាក់ចឹងទៅអញ្ចឹងដែលគាត់ស៊ូថាតកតងជាមួយនឹងពិធីបុណ្យបច្ច័យ4ថ្ងៃហ្នឹងអត់មានពិធីក្រុងពលីអីទេមែនទេហ្នឹងហើយអត់មានពិធីក្រុងពលីអីទេទៅបានដែរឬអត់ឥឡូវបានឯនៅធ្វើបានឯនៅឡើយបានហើយអញ្ចឹងមានអីត្រូវឆ្ងល់ទៀតស្រួលដូចអាត្មាធ្វើថ្ងៃកំណើតថ្ងៃមុនអញ្ចឹងកាលពីថ្ងៃទី10ខែ4ហ្នឹងអញ្ចឹងគម្រប់30ចូល31ហ្នឹងអត់មានក្រុងពលីអត់មានទេវៈពលីអីទាំងអស់គាត់តែប្រកាសដែរគាត់ប្រកាសថាពពុទេវតាទាំងឡាយណាដែលជាអ្នកស្រឡាញ់បុណ្យពេញចិត្តនឹងអំពើជាកល្យាណកម្មនេះចូលត្រេកអរអនុមោទនាហើយបើខ្លួនអាចអន្តរាគម នៅរឿងណាមួយដែលបំរុងនឹងកើតឡើងអាចមានសមត្ថភាពកែប្រែបានគោលធ្វើទៅតាមការគូចោះមិនមែនសូមឲ្យទេវតានឹងជួយទេតែប្រសិនបើជាអ្នកប្រកាសជាស្រឡាញ់នៅក្នុងចំណែកនៃបុណ្យក៏គូគប្បីអន្តរាគមន៍ដោយអំណាចនៃកម្លាំងរបស់ខ្លួនឯងដែលមានហ្នឹងអញ្ចឹងអញ្ចឹងថ្ងៃហ្នឹងជុំវិញជុំវិញមកបឹងរាំងហ្នឹងភ្លៀងទាំងអស់ញាតិញោមនិយាយចេះមិនមែននិយាយឲ្យញាតិញោមកើតអបិយជំនឿអាត្មានឹងអស្ចារ្យទេណាអត់ទេណាស្ដាប់ឲ្យតន់ណាស្ដាប់មិនតន់ហ្នឹងកើតនៅភាពអស្ចារ្យឡើយអាត្មាអត់ទទួលទេអាល្បីបែបរឿងខុសៗហ្នឹងអត់ទទួលដាច់ខាតតែគាត់ចង់បញ្ជាក់ថាកាលណាដែលយើងធ្វើសេចក្តីល្អដល់បរិសុទ្ធហើយធ្វើបុណ្យអត់ដាក់រោងផងនៅក្រោមដើមជ្រៃអញ្ចឹងទៅក៏អធិដ្ឋានចិត្តថាបើទេវតាទាំងឡាយណាដែលដែលពេញចិត្តនឹងបុណ្យសូមត្រេកអរឲ្យអនុមោទនាចំណែកកម្មណាអន្តរាយណាមួយដែលបានកើតឡើងអាចអាចបញ្ជៀសបានក៏ដោយអំណាចកម្លាំងរបស់ខ្លួនចាស់អត់មានសូមឲ្យទេវតាមកអភិបាលរក្សាសូមឲ្យខ្ញុំបានសុខដុមរមនេះអត់មានទេការបែបន់បួងសួងមិនមានឡើយចំពោះចំពោះអាត្មាហ្នឹងហើយអញ្ចឹងទៅបុណ្យយើងមានផងដល់អូតុនិយមមើលអូតុនិយមទៅថាបើផុតតែពីពេលម៉ោង10ម៉ោង11ទៅមេឃនឹងរាំងរាំងមែនមួយថ្ងៃវាស់ល្ងាចបានប្រព្រឹត្តទៅជាកល្យាណកម្មហូហើយចម្រើនដោយកុសលផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងក៏អត់មានពិធីក្រុងពីលីដែរក្រុងពីលីក្តីទេវៈពីលីក្តីអត់មានទេមានតែប្រកាសឲ្យពួកទេវតាទាំងឡាយអនុមោទនាចំណែកបុណ្យហ្នឹងហើយហើយពិធីក្រុងពីលីនេះមិនមែនជាប្រពៃណីតាមបែបពុទ្ធសាសនាទេជាព្រហ្មញ្ញសាសនាសុទ្ធសាធហើយក៏ក្រៅពីមេរៀនរបស់ពុទ្ធដែរញាតិញោមមើលញាតិញោមញោមតាមបណ្ដាទីវត្តអារាមរាល់ថ្ងៃឈ្មោះថាជាវត្តរបស់ពុទ្ធសាសនាមែនទេប៉ុន្តែញោមទៅមើលពិធីកម្មរាល់ថ្ងៃតាមបែបពុទ្ធសាសនាអត់អត់ទេពុទ្ធអត់ដែលបង្រៀនឲ្យសុំទេប៉ុន្តែក្នុងវត្តបូងសរោងអស់ហ่ะសូមឲ្យទេវតាទាំងឡាយដែលស្ថិតនៅជ្រោះជ្រោងចលួងដងអូស្ថិតនៅក្នុងចាតមហារាជការតវតឹងយាមាតសតានមាននរតីបរនិមិតវសពតីនៅភ្នំនេះនៅភ្នំនោះជ្រោះជ្រោងចលួងដងអូឯណាពុបតាគិរីណាសូមមកជួយឲ្យបាច់ថែរក្សាជាពិសេសទេវតាដែលនាមថាតុងសាទេវីជាដើមឬក៏គោរកៈទេវីមហោតរាទេវីជាដើមសូមបីបាច់ថែរក្សាជាមួយជាពីរឃើញទេការដែលពោលឲ្យសុំឲ្យបែបនេះបែបនោះហ្នឹងមិនមែនជាពុទ្ធសាសនាឡើយនេះជាជំនឿរបស់ពលរដ្ឋខ្មែរខ្មែរយើងតោះនេះញាតិញោមអ្នកម្ដុំហ្នឹងសុំធម្មតាមែនទេសុំទេវតាឲ្យថែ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 តែតាមពិតកុំចេះតែទៀមទាឲ្យទេវតាមកថែត្រូវធ្វើខ្លួនឯងជាទេវតារក្សាខ្លួនឯងផងពពុទ្ធតើញាតិញោមពង្រៀនឲ្យយើងរក្សាខ្លួនគឺបានដល់ចិត្តនេះឯងការរក្សាចិត្តហ្នឹងជាមង្គលលោកគ្រូអាចារ្យបានលើកឡើងហើយសុអ្នកខតាំងសុមង្គលាំងសុពភាតាំងសហុតិតាំងជាដើមហ្នឹងមានន័យថាពេលណាសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយដោយវិចារដោយចិត្តពេលនោះជាពេលល្អជាអ្នកខត្តរិកល្អជាថ្ងៃល្អជាថ្ងៃដែលមានសេរីសួស្តីពពុទ្ធព្រះអង្គសម្ដែងមកអញ្ចឹងហើយស្រាប់តែយើងនឹងអត់អញ្ចឹងផងអត់រក្សាចិត្តគំនិតឲ្យល្អតាមមិនបានរក្សាចិត្តឲ្យល្អហើយវាធ្លាយទៅដល់ចិត្តមិនល្អអាចិត្តមិនល្អកើតឡើងនឹងធ្លាយទៅដល់វាចាមិនល្អជួនកាលវាចាមិនអោយធ្លាយទៅដល់អំពើប្រព្រឹត្តដោយកាយមិនល្អហើយកាលណាដែលយើងរស់នៅប្រព្រឹត្តមិនល្អដោយកាយដោយវិចារដោយចិត្តយ៉ាងដូចឆ្នោះណាថ្ងៃហ្នឹងមិនមែនជាថ្ងៃសេរីសួស្តីទេទោះបីជាថ្ងៃច័ន្ទដើមទ្របក៏ដោយវាអាចទៅជាថ្ងៃច័ន្ទបង្ហិនទ្របប្រសិនបើយើងប្រព្រឹត្តមិនល្អដោយកាយវិចារនឹងចិត្តតើញាតិញោមថ្ងៃមិនមានល្អថ្ងៃមិនមានអាក្រក់តែវានឹងអាចคล้ายទៅជាថ្ងៃល្អនិងថ្ងៃអាក្រក់ទៅបានអាស្រ័យទៅលើការប្រព្រឹត្តផ្ទាល់របស់យើងបើអ្នកប្រព្រឹត្តល្អក្នុងថ្ងៃណាក៏ដោយក៏នៅតែល្អដល់ហើយទៅសំបីតែការបូជាសពហ្នឹងក៏រើសថ្ងៃដែរដោយកាលជាដូនថ្មគាត់ចែកឋានកាលពីថ្ងៃទី26ត្រូវបូជាទី28អញ្ចឹងញាតិញោមដឹងមិនទេគេថាបូជាថ្ងៃសិលមិនកើតទេហ្មងកុំខ្វល់ជាងអាត្មាឆេះឆេះចាំមើលដាក់មើលឆេះមែនឆេះសល់ឆ្អឹងប៉ុណ្ណឹងណាញាតិញោមគេថាថ្ងៃសិលហ្នឹងបូជាសពដុតខ្មោចមិនកើតទេតាដុតមិនឆេះវាតតែនឹងវាអត់ចេះដុតប៉ះណាប៉ះចាភ្លុកដល់បាត់ដបងដុតតែទៅខ្ទេចមានសល់ទេឃើញទេរឿងនេះប្រកាន់បែបនេះសួរថាពពុទ្ធបង្រៀនអញ្ចឹងអត់អត់ហើយយើងអ្នកជឿអញ្ចឹងមែនទេជឿដោយខ្លួនឯងជឿដោយតែថិខ្លួនខ្លួនឯងរឿងការបូជាសពរឿងការដុតសពរឿងថ្ងៃល្អថ្ងៃអាក្រក់នេះ គឺយើងជាអ្នកធ្វើដោយខ្លួនដោយខ្លួនឯងមិនមានពេលវេលាល្អមិនមានថ្ងៃល្អទេពេលណាក៏ដោយម៉ោងណាក៏ដោយថ្ងៃណាក៏ដោយឲ្យតែបានប្រព្រឹត្តនៅសេចក្តីល្អពេលនោះជាអ្នកខត្តរិកល្អជាថ្ងៃដ៏មានសេរីសួស្តីហើយយើងច្រើនតែបែបន់បួងសួងសូមឲ្យចេះសូមឲ្យចុះសូមឲ្យសុខហើយយកបើចិត្តរាល់ថ្ងៃក្តៅរហូតអញ្ចឹងសុខបានអត់ញាតិញោមសុខបានអត់បន់សូមឲ្យទេវតាថែរក្សាសូមឲ្យខ្ញុំបានសុខសប្បាយនិយាយពីឃើញគេមានជាងតិចមិនបានទេឃើញគេល្អជាងតិចមិនបានទេកើតនៅសេចក្តីច្រណែនសុខអត់ចឹងសុខទេអ្នកចំណែនគេសុខទេក្តៅអត់ក្តៅហើយពេលខ្លះទៀតសូមឲ្យទេវតាជួយឲ្យរោគស៊ីមានបានលេងតែឆ្នោតលេងតែលបែងផឹកទៅហើយសូមឲ្យទេវតាសូមឲ្យសុខភាពល្អផឹកតែស្រារហូតអញ្ចឹងសុខភាពល្អទេអត់ទេសុខភាពល្អមានទ្រព្យសម្បត្តិមានយសស័ក្តិស្លាប់ពីនឹងទៅហើយបានទៅកាន់សុគតិសុំពីណាអត់បានទេណាញាតិញោមញាតិញោមទ្រព្យសម្បត្តិមានរាល់ថ្ងៃសុំអ្នកណាបានទេអត់ទេសម្បូរគេស្រឡាញ់សម្បូរគេរាប់អានគេគោរពគេឲ្យលំទោនអាចសុំពីគេបានអត់មានអាយុវែងមិនមានរោគអាចសុំពីគេបានទេស្លាប់ពីនឹងទៅសូមឲ្យបានទៅកាន់សុគតិសុំបានទេគ្រប់យ៉ាងកើតឡើងចេញពីការប្រព្រឹត្តបើអ្នកប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តពេលនោះជាពេលល្អជាថ្ងៃល្អជាថ្ងៃអ្នកខត្តរិកជាថ្ងៃដែលមានសេរីសួស្តីហ្នឹងហើយអញ្ចឹងបញ្ជាក់មកវិញថាពិធីក្រុងពាលីមិនមែនជាពុទ្ធសាសនាទេជាព្រហ្មញ្ញសាសនាសុទ្ធសត្វសាបើពុទ្ធសាសនាព្រះអង្គសម្ដែងអំពីពលីដែរប៉ុន្តែមិនមែនជាក្រុងពាលីទេពាក្យថាពលីហ្នឹងប្រែមកថាការចែកការជូនឧទាហរណ៍ថាឬក៏ថាពលថាការលះបង់ចុះពាក្យថាពលីណាការចែកការជូនការឲ្យការថ្វាយឬនិយាយឲ្យស្រួលស្ដាប់ថាជាការលះបង់ឧទាហរណ៍ក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងអំពីពលី5យ៉ាងតែអាត្មាចាំមិនអស់ទេបានបណ្ណាយកប៉ុណ្ណឹងទី1ញាតិពលីញាតិពលីហ្នឹងគឺការសង្គ្រោះញាតិការជួយញាតិនៅផ្ទះភូមិផងរបងជាមួយអញ្ចឹងណាញាតិញោមនៅផ្ទះនៅភូមិផងរបងជាមួយអញ្ចឹងចេះយល់អធិស្ឋានគ្នាចេះអត់ឱនឲ្យគ្នាមិនមែនគ្រាន់តែមន់ដើរទៅចឹកនេះចឹកនោះបន្តិចជេរបចោគ្នាមន់ណាណាហ្នឹងមកចឹកបើអញទៀតហើយជេរម្ចាស់ឲ្យគប់មន់បង្ងាប់ទៀតមានការសង្គ្រោះញាតិទេអត់ទេពេលញាតិមានទុក្ខតរៈមានអាសន្នអន់ក្រអីជាដើមត្រូវជួយទុក្ខតរៈគ្នាទៅវិញទៅមកនេះឯងការធ្វើទាំងអស់ឯងឈ្មោះថាជាញាតិពលីឬក៏ថាមានអ្នកពោះធំកើតកូនមានអ្នកឈឺធ្ងន់ត្រូវយកទៅពេទ្យជួយអាសាជួយមើលថែហុចបាយទឹកនំចំណីបង្អែមផ្លែឈើឲ្យគ្នានឹងគ្នាឧទាហរណ៍ថាក្នុងនឹងមានចាស់ទុំមួយកូនចៅគេមិនមើលគេមិនដឹងគេមិនលឺនៅម្នាក់ឯងយើងអ្នកនៅភូមិផងរបងជាមួយយើងហុចបាយយើងហុចទឹកយើងជួយមើលថែគាត់ហ្នឹងណាក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាជាញាតិពលីការសង្គ្រោះជួយញាតិមានបុណ្យមានទានចឹងទៅជួយរៀបរងជួយរៀបកម្រាលទឹកកន្លែងលោកគង់កន្លែងលោកឆាន់ជាដើមចឹងទៅនេះឯងឈ្មោះថាជាញាតិពលីទី2អធិតិពលីអធិតពលីនេះគឺសំដៅដល់ការទទួលភ្ញៀវការទទួលភ្ញៀវដោយទឹកមុខញញឹមញញែមញញឹមញញែមលើកដៃសំពះទទួលរាក់ទាក់មានហុចនេះហុចនោះឲ្យពិសាហ្នឹងណាអានឹងឈ្មោះថាការទទួលភ្ញៀវដោយអធិតិពលីទី3ពពៈបេតពលីពពៈបេតពលីនេះគឺសំដៅទៅដល់ការធ្វើបុណ្យឧទ្ទិសជូនចំពោះដល់អ្នកដែលបានចែកឋានហើយទៅកាន់បរលោកឧទាហរណ៍តែថ្ងៃហ្នឹងយើងបានធ្វើពិធីបុណ្យអញ្ចឹងធ្វើពិធីបុណ្យហោហាយអញ្ចឹងទៅក៏មានរូបថតមានធាតុមានឈ្មោះបពការីបុគ្គលគ្រប់រូបទាំងអស់ដែលជាសាច់សាលោហិតហ្នឹងហើយក៏បានថ្វាយទានចំពោះសង្ឃហើយក៏ឧទ្ទិសនៅចំណែកបុណ្យនោះដែលមានពាក្យថាអ៊ីទាំងណូញាតិណੰហោតុសុខិតាហោនតុញាតយោជាដើមរីផលនៃទាននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចាស់តែប៉ុណ្្នឹងការធ្វើប៉ុណ្្នឹងក៏ឲ្យឈ្មោះថាជាពពៈបេតពលីដែរឬក៏ជាការឧទ្ទិសកុសលជូនចំពោះពពៈបរោះខ្មែរដែលបានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីជាតិមាតុភូមិដើម្បីទឹកដីឲ្យយើងទាំងអស់គ្នាបានអាស្រ័យរស់នៅដល់រាល់ថ្ងៃយើងនឹករលឹកយ៉ាងដូច្នោះក៏ធ្វើបុណ្យឧទ្ទិសឲ្យនេះឲ្យឈ្មោះថាជាពពៈបេតពលី ទី4ទេវពលីទេវពលីនេះក្នុងពុទ្ធសាសនាមួយហើយនឹងក្រៅពុទ្ធសាសនាមួយក្នុងពុទ្ធសាសនាទេវពលីនេះគឺការផ្សាយចំណែកបុណ្យចែកចំណែកបុណ្យឬឧទ្ទិសចំណែកបុណ្យដល់ពួកទេវតាទាំងឡាយឧទាហរណ៍យើងជាពុទ្ធបរិស័ទនៅពេលណាដែលយើងបានធ្វើកុសលណាមួយជាដើមធ្វើនៅកុសលណាមួយជាដើមហើយយើងបានធ្វើរួចរាល់ចប់សពគ្រប់ហើយយើងក៏ពោលពាក្យសូត្រជាបាលីដូចជាមានពាក្យថាយាទេវតាសន្តិវិហារវាសេនីធូពេគរេពោតិគរេតហឹងតហឹងជាដើមឬក៏អាកាសថាហ្នឹងណាពាក្យទាំងអស់ហ្នឹងគឺចែកចំណែកបុណ្យឧទ្ទិសចំណែកបុណ្យឬក៏ថ្វាយចំណែកបុណ្យដល់ពួកទេវតាទាំងឡាយនេះអាកន្លែងទៅនឹងលោកឲ្យឈ្មោះថាជាទេវពៈទេវពលីការឧទ្ទិសចំណែកបុណ្យហ្នឹងណានឹងផ្នែកពុទ្ធសាសនាដល់តែពេលផ្នែកព្រហ្មញ្ញសាសនាក៏គេមានស៊ួយសាកមានអង្គមានល្ងមានប្រេងមានម្សៅមាននេះមាននោះហោហាយចឹងទៅជាការបូជាដល់ទេវតាទាំងអស់នេះការរាប់អានទេវតាទាំងអស់នេះឈ្មោះថាជាទេវពៈពលីប៉ុន្តែយើងមិនមែនរាប់អានធម្មតាទេឲ្យរបស់សំណោះដៃគ្រប់កន្លែងដ៏ច្រើនអាត្មាច្រើនតែឃើញសែនទេវតាទទួលទេវតាចឹងមានបង្អែមានផ្លែឈើមានភេសជ្ជៈមាននេះមាននោះមាននំមាននេកអីជាដើមផ្កាកម្រងគ្រឿងក្រអូបអីជាដើមទៅដាក់អញ្ចឹងហើយគឺច្រើនតែសុំឲ្យទេវតាជួយមែនទេញាតិញោមអានេះបើនិយាយពីការរាប់អានអាសង្ឃឹមផលណាបើនិយាយពីមិត្តភ័ក្តិវិញរាប់អានឃើញប្រយោជន៍រាប់អានវាទៅឲ្យវាទៅបន្តិចទៀតហ្នឹងខ្ចីលុយវាបានណាកំណត់អញ្ចឹងកំណត់ល្អទេមិត្តល្អទេអត់ល្អទេយើងក៏អញ្ចឹងដែរហ៊ានតែសែនទេវតាឲ្យសុំឲ្យទេវតាជួយហ្នឹងអាហ្នឹងចប់សុកចិត្តឲ្យគេមានចិត្តរក្សាយើងវិញហើយពេលខ្លះទៀតញាតិញោមយើងគិតមើលយើងអត់បានធ្វើល្អអីផងផឹកតែស្រាលេងប៊ីលេងលបែងមានចិត្តអាក្រក់គំនុំគុំគួនបៀតបៀនកេងប្រវាញ់បោកបញ្ឆោតនៅដតីប្រព្រឹត្តអាក្រក់ដោយកាយដោយវិចារដោយចិត្តជាដើមហ្នឹងសូមឲ្យទេវតាជួយបើទេវតាហ្នឹងមកជួយយើងមែនណាទេវតាហ្នឹងបារោទៅមកទេវតាហ្នឹងខ្សែអាខូចទៅមកព្រោះអីវាថែរក្សាមនុស្សអាក្រក់អាកឹបកេងគេរោគស៊ីកឹបកេងភ្នែកជីងនោះបន្តិចទៅអាកុហកអួតផោគេបន្តិចទៅបោកបញ្ឆោតគេតាមនេះតាមនោះតាមអនឡាញអីហូហែទៅដើមចឹងទៅញាតិញោមកុហកគេអញ្ចឹងណាហើយប្រសិនបើមានទេវតារក្សាមែនណាទេវតានឹងពួយរលុកពុករលួយហើយមិនមែនពុករលួយតាមមនុស្សទេតោះនេះញាតិញោមណាត្រូវយល់ពីកន្លែងទៅនឹងអញ្ចឹងបានអាត្មាតែងតែពោលថាគេពោលថាព្រះអង្គពិសីនឹងមិនជឿទេវតាថាមានទេអាត្មាថាអ្នកណាថារកคลิปវីដេអូមកអាត្មាណាថាទេវតាមិនមានទេពុសត្វទាំងអស់ហ្នឹងវាមានទៅប្រកបមែនក៏ប៉ុន្តែនៅពេលណាដែលយើងសុំសុខពីទេវតាវាមិនសូវដែលឃើញទេវតាណាមកជួយហើយយើងជឿជាក់ថាទេវតាមកជួយម្ល៉េះដែលឮទេវតាតបថាអើយចាំយើងជួយដែលឮដែរមើលញាតិញោមអង្គុយតុកដែលឮទេវតាថាអើយចាំខ្ញុំជួយណាខ្ញុំជាទេវតាដែលឮអត់តុងសាទេវីដែលឮតុងសាទេវឌីជួយទេមានតែយើងទេទៅបានអាចជួយខ្លួនឯងបានកុំរំពឹងទេវតាច្រើនពេកតែទេវតាគេនៅតែថែយើងអញ្ចឹងប៉ុន្តែក៏មិនមែនជានិច្ចអចិន្ត្រៃយ៍ដែរហើយត្រូវចាំថាទេវតាគេថែរក្សាតែមនុស្សល្អទេពួកអាខូចអាខូចហ្នឹងគេមិនថែទេអេបើមិនថែមិនឃើញអ្នករោគស៊ីបោកបញ្ឆោតកេងប្រវាញ់គេនឹងឃើញរស់នៅបានសុខម្ល៉េះវាសុខគ្មានយូរទេពួកអស់ហ្នឹងតោះនេះញាតិញោមបើសិនជាវាមានធម្មជាតិហ្នឹងឯងបើកម្មឯណានីមួយវាតាមមិនទាន់ឲ្យផលក្នុងជាតិហ្នឹងទេគ្មានរំលងជាតិទី2ទេខ្ញុំចង់ដឹងល្អឬមិនល្អអាសត់ឬមិនសត់ខ្ញុំចាំមើលអាពេលក្រោយអាពេលទៀបនឹងស្លាប់តើកម្មអារម្មណ៍ទទួលនៅអារម្មណ៍បែបណាមុននឹងស្លាប់នឹកឃើញអារម្មណ៍បែបណាមុននឹងស្លាប់កតិនិមិត្តអារម្មណ៍ហ្នឹងនិមិត្តពេលចិត្តស្លាប់ហ្នឹងបែបណាមានតែខ្លះហ្នឹងធ្វើល្អធ្វើល្អតែអាល្អបាំងមុខហើយអាក្រក់ពីក្រោយខ្នងខ្ញុំចាំមើលពេលចិត្តស្លាប់គេយករូបព្រះដាក់កុំដាក់ចិត្តខ្ញុំបិសាចបិសាចអូយមកហើយធំណាស់ធំណាស់អានឹងឯងដំណើរនឹងទៅកាន់ទុគតិឯងអត់មានទៅកាន់សុគតិបានទេតោះនេះញាតិញោមតោះនេះញាតិញោមទៅពីរដងមិនឆ្លើយអប់អាហ្នឹងចង់បញ្ជាក់អញ្ចឹងដូច្នេះពពុទ្ធព្រះអង្គទ្រង់អត់បង្រៀនឲ្យយើងកំពឹងពាក្យបែបន់បួងសួងសុំឲ្យទេវតាជាងទេក្នុងការដែលព្រះអង្គទ្រង់បានកើតកំណើតមួយឈ្មោះថាមកភ្លេចឈ្មោះព្រះអង្គទៅក្នុងកំណើតហ្នឹង ដែលព្រះអង្គទ្រង់លេចសំពៅយើងមានចាំទេទ្រង់លេចសំពៅព្រះមហាជនុព្រះមហាជនុក្នុងការដែលព្រះអង្គទ្រង់បានជាព្រះមហាជនុកាលហ្នឹងណានិយាយពីសំពៅដែលព្រះអង្គទ្រង់ធ្វើដំណើរជាមួយនឹងពុទានិកទាំងឡាយក្នុងកណ្ដាលមហាសាគរហ្នឹងណាស្រាប់តែសំពៅវាត្រូវលិចអញ្ចឹងពុឆ្លាមកសំពៅចាប់ដើមលិចហើយមនុស្សទាំងឡាយដែលមិនមានស្មារតីយ៉ាងម៉េចញោមបាយបន់បួងសួងសូមឲ្យទេវតាថែរក្សាសមុទ្រនឹងនាងមេខលានឹងមកជួយថែរក្សាចេះចេះចេះបាយបន់បួងសួងទេវតាហ่ะពពុពានិកទាំងឡាយនៅលើសំពៅទាំងប្រមាណ100នាក់ហ្នឹងបាយបន់បួងសួងសុំទេវតាឲ្យជួយប្លែកអីតែព្រះបរមពោធិសត្វព្រះបរមពោធិសត្វដឹងថាសំពៅលិចហើយតែលិចទៅពួកឆ្លាមកមកដឹងយ៉ាងដូច្នោះចាប់ដើមខ្ពុលមាត់ឲ្យស្អាតសមាទាននៅឧបោសថសិលហើយយកប្រេងលាបនឹងខ្លួនហើយឡើងលើក្តោងសំពៅដ៏ខ្ពស់ហើយហក់ហក់ឲ្យឆ្ងាយពីកន្លែងដែលលិចនឹងពីព្រោះតែលិចទៅពួកឆ្លាមកមកស៊ីអញ្ចឹងព្រះបរមពោធិសត្វឡើងខ្ពស់ហក់ទៅឆ្ងាយពីកន្លែងទៅនឹងពពុឆ្លាមកទាំងឡាយដែលវាអត់ធំក្លិនណាវាអត់មកស៊ីព្រះបរមពោធិសត្វណាហើយព្រះបរមពោធិសត្វអត់បានទៅបែបន់បួងសួងសុំពីទេវតាទេញាតិញោមអត់សុំពីទេវតាសោះបែទៅជាខំប្រឹងហែលក្នុងកាលនោះទេវតាដែលថែរក្សាសមុទ្រហ្នឹងគេអាឡ័យទៅជប់លៀងញាតិញោមទេវតាគេរវល់ជប់លៀងដែរអាណាទៅបានសោយសម្បត្តិទៅជាទេវតាមករវល់អង្គុយថែយើងអត់មានបានស៊ីជប់បុកតាពីអីសោះហ្នឹងងាប់ឥឡូវហ្នឹងឯងព្រោះទេវតាលោកបញ្ជាក់ថាអត់បានបរិភោគអាហារត្រឹមតែមួយពេលក៏ត្រូវចុតិស្លាប់ដែរណាញាតិញោមទេវតាអន់ដល់ប៉ុណ្្នឹងណាហើយយើងចេះបន់ឲ្យទេវតាជួយមើលញាតិញោមអត់បាយ2 3ថ្ងៃស្លាប់ដែរអត់ទេអ្នកខ្លះអត់បាយកន្លះខែមិនទាន់ងាប់ផងបានសរុំជួយបានទឹកតក់តក់ទៅទឹកតិចកម្មទៅអត់មានបាយទេតែទេវតាអត់អាហារតែមួយពេលទេវតាត្រូវចុតិពីឋានទេវលោកនឹងបាត់ហើយក្នុងកាលនោះទេវតាថែរក្សាសមុទ្រនឹងស្រាប់តែក្នុងគ្នាសបាយសបាយពងសបាយភ្លេចអូព្រះបរមពោធិសត្វហែលឆ្លងសមុទ្រដោយមិនពឹងលើទេវតាអស់កាល7យប់7ថ្ងៃមហាសមុទ្រហ្នឹងព្យាយាមដល់កម្រិតហ្នឹងហើយយើងមើលទេវតានោះគង់តែជប់លៀងនៅឃើញអូព្រះបរមពោធិសត្វហ្នឹងត្រូវលិចក្នុងមហាសមុទ្រហ្នឹងក៏បានស្ទុះមកជួយឲ្យសួរមិនក៏ណែឯងមិនសុំទេវតាណាអត់សុំទេអត់សុំទេវតាឲ្យជួយទេប៉ុន្តែដោយអំណាចនៃការព្យាយាមរបស់ព្រះបរមពោធិសត្វទេវតាថែរក្សាសមុទ្របានត្រកងបីបងព្រះបរមពោធិសត្វឲ្យឆ្លងផុតពីមហាសមុទ្រហ្នឹងហើយយើងមើលអ្នកដែលបែកបន់បួងសួងប្រមាណងាប់ទាំងអស់ខ្ទេចទាំងអស់តែព្រះបរមពោធិសត្វឆ្លាតអត់មានបែកបន់បួងសួងអីទេចាប់ដើមមានស្មារតីព្យាយាមសមាធិដល់បោសតឲ្យហក់ឲ្យឆ្ងាយលាបប្រេងឲ្យពេញខ្លួនឲ្យដើម្បីកុំឲ្យគេកុំឲ្យពួកឆ្លាមកវាធំក្លិនវាមិនស៊ីឃើញទេព្យាយាមដល់ប៉ុណ្ណឹងហើយយើងទាំងអស់គ្នាអត់បានសិក្សាពីរឿងរ៉ាវរបស់ព្រះបរមពោធិសត្វចេះតែនាំគ្នាជឿទៅថាធ្វើអញ្ចេះទៅបានសុខធ្វើអញ្ចោះទៅបានសុខឥឡូវហ្នឹងមនុស្សគ្រប់រូបចេះតែបន់ឲ្យបានសុខប៉ុន្តែមិនដែលធ្វើហេតុឲ្យបានសុខសោះច្រើនតែសុំផលតែមិនធ្វើនៅហេតុចង់បានសុខណាស់សូមឲ្យទេវតាតាមថែរក្សាតែខ្លួនឯងនិយាយពីថាស្រាផឹកលង្ក្រិមថ្លើមមកហើយមែនទេញាតិញោមនិយាយពីថាអាគ្រឿងកំប៉ុងផ្អែមផ្អែមផឹកលង្កាត់ជើងអស់ហើយឡើយហ្នឹងបើម្លឹងម្លឹងញាតិញោមឲ្យទេវតានឹងមកថែរក្សាយើងកើតដើម្បីឲ្យទេវតាថែរក្សាយើងកើតផ្ដើមចេញពីយើងថែរក្សាខ្លួនឯងខ្លួនឯងសិនអញ្ចឹងបញ្ជាក់មកវិញថាកម្មវិធីបុណ្យទាំងអស់មិនចាំបាច់មានការក្រុងពិលីក៏បានចុះប្រសិនបើគេធ្វើពិធីក្រុងពិលីមិនដែរថាគេធ្វើធ្វើតាមតែគេទៅចុះបើយើងមិនធ្វើតើពិធីប្រព្រឹត្តទៅបានដែរឬអត់ថាបានអាត្មាមិនដែលទេញាតិញោមមិនដែលពិធីក្រុងពិលីអីទេអ្នកណាស្ដាប់មិនទាន់ក៏ខឹងមកខឹងទៅមុខអីអាត្មាទេអាត្មានិយាយតែអញ្ចឹងព្រោះអត់ដែរធ្វើមែនហើយកម្មវិធីប្រព្រឹត្តទៅយ៉ាងរលូនទាំងអស់នេះវាកើតឡើងចេញពីបុណ្យរបស់យើងទេវតាកើតពីបុណ្យទេញាតិញោមទេវតាកើតពីបុណ្យអញ្ចឹងបើទេវតាកើតពីបុណ្យហើយទេវតាកើតពីណាកើតពីមនុស្សតោះណាមិនមែនកើតពីអូតូផ្ទៃយើងទេប៉ុន្តែទេវតាកើតពីមនុស្សបើមិនមានមនុស្សសាងល្អតើទេវតាមានអត់អញ្ចឹងទេវតាកើតពីមនុស្សជាអ្នកសាងល្អចិត្តនឹងជាកាមាវចរៈភូមិប្រព្រឹត្តនៅកុសលឯណានីមួយទៅចម្រើនចិត្តចឹងទៅចិត្តនឹងជាថ្លានឹងបុណ្យកុសលស្រាប់តែបានទៅជាទេវតាអីជាដើមហោហែចឹងទៅចម្រើនឈានអីហោហែទៅបានទៅជាព្រំពួកព្រំពួកអីហោហែចឹងទៅហើយចុះនរកប្រែតិរិឆានអសុរកាយកើតពីណាវិញទេវតាវាកើតចេញពីមនុស្សជាហេតុហើយចុះ ប្រែតនោះនរកនោះទេរឆានអសុរកាយកើតពីណាដែរកើតពីមនុស្សដូចគ្នានរកប្រែតទេរឆានអសុរកាយទេវតាព្រំប្រែតកើតចេញពីមនុស្សមនុស្សជាហេតុទេវតាព្រំប្រែតគឺជាផលដូច្នេះបើយើងដឹងថាទេវតាក៏កើតចេញពីផលរបស់បុណ្យដែរចង់ហេតុតម្រិចយើងក៏មិនព្រមសាងបុណ្យឲ្យហើយទៅតោះនេះញាតិញោមរឿងអ្នកដែលយល់ពីហេតុផលអត់ដែលសុំឲ្យទេវតាជួយទេញាតិញោមអត់ទេអ្នកយល់ពីហេតុផលមិនដែលសុំឲ្យទេវតាជួយទេតែអ្នកដែលកំពុងតែអង្គុយបែរបន់បួងសួងសុំឲ្យទេវតាជួយគឺអ្នកដែលពុំយល់តោះនេះញាតិញោមតន់រហូតលោកទេសចប់នោះក៏ចប់ជាមួយនឹងលោកដែរទៅហ្នឹងអត់តន់មែនក៏យកទៅណាបងណាហ្នឹងហើយតែយើងខ្លះក៏ថាហេបើលោកស៊ូដល់តន់ហើយក៏តន់ដែរកុំឲ្យអត់តន់តែអត់តន់ទៅបញ្យលខាងក្រោយយូរកាទៀតហ្នឹងហើយមានសំណួរចង់សួរលោកម្ចាស់ថាថ្ងៃឧបោសថសិលឧបោសថសិលសិលហ្នឹងគឺមានស្រអីផងណាបងណាសស្រអីនឹងលោសីលៈថ្ងៃឧបោសថសិលខ្ញុំកណាខ្ញុំកណានេះកស្រអូរោនិងណស្រអាយើងចាំតែសរសេរខុសសរសេរករុណាក៏បានករោស្រអូនិងណស្រអាក៏បានហើយកស្រអូនិងកស្រអូរោនិងណស្រអាក៏បានពីរហ្នឹងត្រូវដូចគ្នាតែបើសេកស្រអូណស្រអាអត់តន់ត្រូវខ្ញុំកណាទទួល8ហើយពេលថ្ងៃត្រង់ត្រង់បតក់មួយធំបងលោកអាចារ្យសមាទាននិច្ចសិលទៀតអ្នកនេះក៏អត់សរសេរណូស្រអានឹងកទេបុគ្គលមួយអញ្ចឹងគឺអជើងណូនឹងកអ្នកអ្នកសមាទានសិលអ្នកទៅវត្តអ្នកទៅវាអីជាដើមអញ្ចឹងទៅដល់តណូស្រអានឹងកបន្តក់នេះគឺចំនួនច្រើនអ្នក2អ្នក3អ្នក4អ្នកអីជាដើមអញ្ចឹងទៅមិនអ្នកអសរសាស្ត្រទេប៉ុន្តែព្យាយាមប្រាប់ញញងណាកន្លែងខុសត្រូវតែប្រាប់បើមិនប្រាប់នៅតែអញ្ចឹងអ្នក8ថាដែរតើខុសដែរឬទេដែរនឹងរោផងតើខុសដែរឬទេហើយកន្លែងនេះអត់ខានទេដាក់សញ្ញាស៊ូកុំដាក់ខានតែខានខុសហើយដាក់សញ្ញាស៊ូហ្នឹងហើយសូមឲ្យលោកម្ចាស់ជួយបកស្រាយដោយអនុគ្រោះនិងតាមការគួរបានច្បាស់ផងទៀតច្បាស់ច្បាស់លើអ្នកស្ដាប់ណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាញាតិញោមបានសមាទាននៅឧបោសថសិលដែលប្រកបដោយសិក្ខាបទជាអង្គ8រួចហើយហើយពេលថ្ងៃត្រង់ឡើងលោកគ្រូអាចារ្យក៏ដឹកនាំសមាទានសិល5ទៀតចង់បញ្ជាក់ថាតើសិលឧបោសថហ្នឹងវាធ្លាក់មក5ដែរឬអត់វាអត់ធ្លាក់តាមការសូត្រទេពីព្រោះសិលគឺវាផ្ដើមដោយចេតនាឥឡូវឧទាហរណ៍ថាថ្ងៃហ្នឹងយើងសមាទានឧបោសថសិលរួចហើយដល់តែពេលល្ងាចឡើងក្តីថ្ងៃឡើងក្តីលោកគ្រូអាចារ្យក៏ដឹកនាំសមាទានសិល5មានអ្នកខ្លះឆោតអត់បានសិក្សាឲ្យយល់ដឹងគាត់ឆោតណាគាត់ខ្លាចសូត្រទៅវាសិលរបស់គាត់វាស្រកតាមមាត់អត់ហ៊ានសូត្រជាមួយនឹងគេទេកន្លែងខ្លះដល់កន្លែងកាមេសុមេឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមីខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាវាចាអីគេវាចាអីគេដល់ហើយអ្នកសិល5សិល8អត់ដឹងអាស្អាប់ទី3អីគេប្រព្រឹត្តខុសក្នុងកាមទាំងឡាយសូមសមាទាននៃសិក្ខាបទគឺចេតនាជាហេតុវាចាប្រព្រឹត្តខុសនៅកាមទាំងឡាយហ្នឹងហើយអញ្ចឹងអ្នកសិលឧបោសថហ្នឹងលឺអាកន្លែងហ្នឹងអត់ហ៊ានសូត្រទេដល់កន្លែងអប្រមចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិលឺអាហ្នឹងបានគាត់សូត្របណ្ឌិតទាំងឡាយលោកលឺអញ្ចឹងណាលោកថាអ្នកអត់សូត្រអ្នកសិល8អត់សូត្រជួយសូត្រតាមគេហ្នឹងគាត់ថាដូចឆោតតោះនេះញាតិញោមសិលក្រហោះមិនមែនឡើងដោយវាចាទេឡើងដោយចេតនាចេតនាហੰភិក្ខវេសីលੰវតិមិមនីភិក្ខុទាំងឡាយតថាគតថាចេតនាជាទូជាទូសិលចុះបើចេតនាយើងឧបោសថសត្វតែយើងទៅសូត្រនឹងសិក្ខាបទ5នឹងគេយើងនៅតែឧបោសថដល់ដែរចុះបើយើងសូត្រហើយវាស្រាប់មក5វិញវាតល់តែយើងមានចេតនាថាអឺ ឧបោសថត្រឹមមួយព្រឹកប៉ុណ្ណឹងបាត់ហើយថ្ងៃត្រង់ដាក់សិល5គេទៅពួកថ្ងៃនេះដូចធ្វើការហត់ដូចចង់បាយល្ងាចទេឧទាហរណ៍អញ្ចឹងណាអាហ្នឹងបើមានចេតនាទម្លាក់មកបែបហ្នឹងអាហ្នឹងបានសិលវាមកត្រឹម5ឧបោសថប្រកបដោយអង្គ8ក្តីឬសិក្ខាបទ5ក្តីវាអាស្រ័យទៅលើចេតនាវាមិនមែនធ្លាក់ក្ដុតតាមការសូត្រហ្នឹងទេហើយចុះអាត្មាអ្នកឲ្យសិល5មក5ដែរទៅហើយចាតោះនេះញោមត្រូវយល់ពីកន្លែងទៅហ្នឹងណាអញ្ចឹងជួយសូត្រគ្នាទៅសំខាន់លើចេតនារបស់យើងទេយើងមានចេតនាត្រឹមសិក្ខាបទប្រមាណបានកាន់យកប៉ុណ្្នឹងទៅកុំហក់លោតតាមគេតោះនេះញាតិញោមមានអ្នកខ្លះទៀតគាត់ថាអូយសិល8ឲ្យតែអត់បានថ្ងៃនឹងសិល8ហើយចុះអ្នកធាត់អត់បានថ្ងៃដើម្បីឲ្យរៀង slim អាហ្នឹងសិលឧបោសថដែរអត់អត់ទេអាហ្នឹងមិនអញ្ចឹងទេសំខាន់លើទូចេតនាអញ្ចឹងបញ្ជាក់ម្ដងទៀតថាសិលរបស់ក្រហោះវាមិនមែនធ្លាក់ព្រោះការសូត្រតាមទេតែវានឹងថយមកតាមលំដាប់ប្រសិនបើយើងមានចេតនាបន្ថយពីសិលឧបោសថមកសិក្ខាបទ5 8តោះនេះអញ្ចឹងញាតិញោមហើយមួយទៀតតន់មែនណាបាទគាត់បញ្ជាក់ហ្នឹងឡើយអាត្មាថាឲ្យមួយទៀតរឿងការបដិបត្តិដើម្បីឲ្យរួចចាក់ទុកផ្លូវមានញាតិញោមផ្លូវមានអដ្ឋង្គិកមៈទាំង8មានសមាទិដ្ឋិពីដើមហើយបើយើងរាល់ថ្ងៃហ្នឹងសមាទិដ្ឋិអត់មានផងនៅស្អីស្កះពេញខ្លួនរួចចាក់ទុកបានទេត្រូវចាំថាអ្នកដែលរួចចាក់ទុកទាល់តែសិក្សាឲ្យឃើញថាខណ្ឌ5នេះជាទុកពិតប្រាកដមែនរូបវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌទាំង5នឹងជីវិតប្រចាំថ្ងៃបានសុខក្តីបានទុក្ខក្តីឃើញថាអានឹងវាមិនទៀងទាត់ណាបានសុខក៏មិនត្រេកអរបានទុក្ខក៏វាមិនមិនមិនតោមនោះខ្លាំងព្រោះឃើញថាដំណើរហ្នឹងគឺវាមិនទៀងទាត់យ៉ាងដូច្នោះក៏មានចិត្តនឿយណាយមាននៅនិពុទាគឺភាពនឿយណាយហើយក៏បានរកផ្លូវដើម្បីរំដោះទុក្ខហើយរាល់ថ្ងៃរួចចាក់ទុក្ខឯណាផ្លូវមានតាផ្លូវមិនទាន់បាត់ទេប៉ុន្តែយើងអត់ព្រមសិក្សាបដិបត្តិតាមជាពិសេសអ្នកប្រាថ្នាទៅនៅពៀនហងហ្នឹងទៅមកនៅពៀនហងហងទៅមាត់ប៉ុន្តែឧទាហរណ៍មែនទេឧទាហរណ៍ថាប្រសិនបើគេឲ្យស្លាប់ពីឥឡូវនឹងហងហើយទៅនៅពៀនហងមែនព្រមហងមួយគេអត់អត់ទេមីកពូមិនទាន់ការដីមិនទាន់ចែកកូនហើយមិនទាន់បានធ្វើនេះមិនទាន់បានធ្វើនោះនៅជាប់ចម្ពាក់អញ្ចឹងហើយបានអាត្មាបញ្ជាក់ថារឿងរួចចាក់ទុកបដិបទាបច្ចុប្បន្ននឹងមានព្រះអង្គសម្ដែងថាសតិប្បដ្ឋាន4ជាផ្លូវមូលតែមួយឆ្ពោះទៅកាន់ការរួចរំដោះហើយយើងមិនដឹងសតិប្បដ្ឋាន4ស្អីផងហ្នឹងកាយវេទនាចិត្តធម៌ហ្នឹងមិនដឹងជាស្អីផងហ្នឹងចង់ច្បាស់ទាល់តែរៀនញាតិញោមគ្មានការរួចផុតចាក់ទុកណាវាការសិក្សាបរិយ័តទេជួនកាលយើងស៊ូផ្លូវដើម្បីរួចផុតចាក់ទុកក៏ប៉ុន្តែយើងមិនបានសិក្សាសោះរួចចាក់ទុកអត់អត់ទេញាតិញោមរាល់ថ្ងៃឥឡូវថាមិនចាំបាច់ថាតន់ចង់មានបំណងរួចផុតចាក់ទុកទេត្រឹមតែការអប់រំកាយវាចាចិត្តឲ្យត្រឹមត្រូវសិនទៅអត់ទាន់បានផងអង្គុយឃើញតាណាមរៀងទាស់ចិត្តអង្គុយពេបមាត់អន់ចិត្តពីក្នុងឃើញយាយណាមកតូចមិនល្មមហ្នឹងតូចចិត្តហើយធ្វើបុណ្យទ្វានប្រាថ្នាស្មាជួបច្រើនណាស់អ្នកខ្លះប្រាថ្នាក៏ធ្វើបុណ្យឥឡូវហ្នឹងក៏ប្រាថ្នាដល់ជួបព្រះស្អាមេត្រីមែនទេញាតិញោមបើសាសនាពុទ្ធមិនទាន់បានទេអាត្មាសួរថាគាត់ថាសូមប្រាថ្នាឲ្យជួបទាន់សាសនាព្រះស្អាមេត្រីអាត្មាក៏សួរគាត់ទៅជួបសាសនាព្រះស្អាមេត្រីធ្វើអីយាយគាត់ថាដើម្បីបានស្ដាប់ធម៌ព្រះអង្គញាតិញោមញោមអត់ផ្ទៀងទេមើលឥឡូវទៅមើលសួរថាតើប្រាថ្នាជួបសាសនាព្រះស្អាមេត្រីធ្វើអីគាត់ថាខ្ញុំប្រាថ្នាដើម្បីបានស្ដាប់ធម៌ព្រះអង្គបានបដិបត្តិតាមផ្លូវត្រូវរបស់ព្រះអង្គបានអាត្មាក៏ចេះអង្គុយឆ្ងល់និយាយហ្នឹងអត់ចេះហើយចុះសាសនាពុទ្ធឥឡូវមានធម៌នឹងទេគាត់ថាមានអរិយមេប្រកបដោយអង្គ8ប្រការមានសមាធិជាបទខាងដើមមានទេថាមានទុក្ខសច្ចៈសេចក្តីទុក្ខក្នុងខណ្ឌ5មានពិតប្រកបមែនសមុទយសច្ចៈហេតុនាំឲ្យកើតនៅសេចក្តីទុក្ខបានដល់តណ្ហាអង្គធម៌បានដល់ទូនៃលោភៈចេតសិកមានប្រកបមែនអដ្ឋង្គិកមេប្រកបដោយអង្គ8ប្រការជាផ្លូវដើម្បីឆ្ពោះទៅកាន់រំលត់សេចក្តីទុក្ខហើយព្រះនិព្វានមានទេថាមានហើយចុះបើមានហើយចាំបាច់ទៅប្រាថ្នាទៅព្រះស្អាងមេត្រីទៀតមិនក៏មិនព្យាយាមសិក្សាបដិបត្តិពីឥឡូវទៅតោះនេះញាតិញោមមនុស្សសពថ្ងៃច្រើនតែប្រាថ្នាអនាគតច្រើនជាងធ្វើហេតុបច្ចុប្បន្នឥឡូវមិនចាំបាច់ថាដំណើររួចចាក់ទុកមិនទេត្រឹមតែរឿងមានបញ្ញាអ្នកស្ដាប់ធម៌ឥឡូវហ្នឹងមិនដឹងថាមានឬអត់ណាប៉ុន្តែអាត្មានិយាយឲ្យហើយទៅអ្នកខ្លះ មិនចេះមិនដឹងមិនយល់ធម៌ពីឥឡូវហើយមិនព្រមស្ដាប់ពីឥឡូវទេអូគាត់ដាក់លុយ1000 2000ចូលលោកទេសហើយគាត់ប្រាថ្នាសូមឲ្យជីក្រោយមានបញ្ញារបស់គាត់អីណោះឃើញទៅឆ្កុយអញ្ចឹងហ៎ឃើញដើរហ៊ូសហ៎អនាគតហ្នឹងវាជាហេតុកើតចេញពីបច្ចុប្បន្ននេះណាតោះណាញោមប្រសិនបើអាបច្ចុប្បន្នហ្នឹងមិនដែលរៀនមិនដែលស្ដាប់មិនដែលបានសិក្សាផងហើយលេងចង់ឲ្យរួចផុតចាកទុក្ខឬក៏ចង់ឲ្យមានបញ្ញាដល់ជាតិមុខទៅអត់រួចទេញាតិញោមសំខាន់ញាតិញោមចង់បានផ្លែស្រូវពូជស្រូវណាខ្ញុំមក4ខែទៀតចង់បានស្រូវប្រហែលជា5តោន1ហិកតាហ្នឹងគ្រាន់តែចង់បានតែអត់ធ្វើពីឥឡូវហ្នឹងផង4ខែក្រោយបានអត់យ៉ាងណាមិញដូចគ្នាចឹងដែរថាបើយើងចង់មានបញ្ញាតលតែស្ដាប់សិក្សាពីឥឡូវនេះនេះទៅហើយបើដរាបណាមិនព្រមស្ដាប់ធម៌មិនព្រមរៀនធម៌សិក្សាឲ្យឃើញច្បាស់ថាជីវិតនឹងគឺជាទុក្ខនៅឡើយទេនៅតែវិលអន្ទោលកើតចាស់ឈឺស្លាប់រហូតនឹងឯងគ្មានការរួចផុតចាក់ទុកណាដតីក្រៅអំពីការសិក្សាពីបរិយ័តឲ្យយល់ដឹងឃើញពីដំណើរជីវិតនេះថាជាទុកដើម្បីកើតនៅការនឿយណាយបានទេតោះនេះញាតិញោមតន់ហើយនៅមុខអ្នកតន់នឹងតន់បែបណាអញ្ចឹងផ្លូវរួចចាក់ទុកគឺមានគឺអដ្ឋង្គិកមៈទាំង5 8មានសមាទិដ្ឋិមានការយល់ត្រូវមានការព្យាយាមត្រូវមានអីទៀតអត់មានការសមាធិត្រូវមានអីទៀតមានអីទៀតមានជាយាមត្រូវហើយមានអីទៀតមានការរលឹកត្រូវរលឹកត្រូវរលឹកអីគេរលឹកគេមិនទាន់សង់លុយទេមែនទេអាហ្នឹងនោះរលឹកត្រូវក្នុងទីនេះរលឹកពិចារណារឿយរឿយក្នុងកាយឃើញថាកាយនេះមិនមែនជាសត្វមិនមែនជាបុគ្គលត្រឹមតែជាធាតុទាំង4ហើយអាស្រ័យដោយបុណ្យអាស្រ័យដោយកម្មឃើញទេដែលប្រព្រឹត្តទៅហើយរៀនពិចារណារឿយៗថាអាការដែលកំពុងតែប្រព្រឹត្តទៅឥឡូវនេះមានដៃជើងកម្រើកនេះមិនមែនយើងជាអ្នកប្រឹងឲ្យកម្រើកទៅទេចិត្តជាបច្ច័យដល់វិយោធាតញ៉ាំងបញ្ញត្តិគឺការកម្រើកឲ្យកើតឲ្យកើតឡើងអត់មានចិត្តកម្រើកបានអត់អត់មានចិត្តអាចដើរបានទេអត់ទេអញ្ចឹងគ្រប់យ៉ាងត្រូវមានចិត្តពីខាងដើមការរលឹកពិចារណារឿយៗបែបនេះទៅឈ្មោះថាជាសមាសតិការរលឹកត្រឹមត្រូវហើយរងថ្ងៃរលឹកទៅឪវាទៅណាកូនអញទៅណាគេជាពាក្យគេប្រមាណនេះមិនមែនជាសតិថ្នាក់សតិប្បដ្ឋានទេមិនមែនជាសតិដ៏ត្រឹមត្រូវទេតែសតិដ៏ត្រឹមត្រូវគឺការរលឹកពិចារណាឲ្យឃើញថាគ្រប់យ៉ាងដែលកំពុងតែប្រកាសឥឡូវនេះត្រឹមតែជាចិត្តដឹងនៅអារម្មណ៍រូបដែលកំពុងតែប្រកាន់ថាជាយើងឥឡូវនេះត្រឹមតែជាទូនៃឧបាទានជាសកាយតិថិគឺការប្រកាន់ថាមានកាយមានខ្លួនអញតែសេចក្តីពិតអញក៏មិនមានគេក៏មិនមានគ្រប់យ៉ាងត្រឹមតែជានាមនិងរូបដែលប្រព្រឹត្តទៅតែប៉ុណ្ណោះនិយាយអញ្ចឹងតើតែញោមសិក្សាណាបងណាបើមិនសិក្សាមិនដឹងទេរៀនធម៌ទៅមានពេលវេលាអីមានសាលាប៉ុនឯណាណីហៅជុំគ្នាទៅរៀនធម៌ទៅញាតិញោមរកគ្រូធម៌ដាក់តែកុំរកគ្រូធម៌បារមីញាតិញោមណាយ៉ាត់ឡប់មកភូមិនឹងអាត្មាប្រាប់អញ្ចឹងបង្កើតសាលាបង្រៀនធម៌អីមួយអញ្ចឹងទៅបង្កើតជាណាមានហើយហ្នឹងហើយមានការបង្រៀនធម៌ហើយនៅគ្រូឡៃលវលហ៎គ្រូលវលទៅណាគ្រូអូជាការចន្ទីហ្នឹងឯងគ្រូលោកគ្រូបរិនធម៌រវល់ទៅស្វាយចន្ទីទៅហើយអញ្ចឹងនារីបងឲ្យបែកមេសាខាឲ្យពេញទៅវាហ្នឹងឯងហ្នឹងហើយអញ្ចឹងគ្រូមានហើយតែគ្រូរវល់ហើយញាតិញោមទាំងអស់គ្នាមានគ្រូហើយមានជាយាមរៀនហើយឬនៅញាតិញោមណាការរៀនធម៌មិនមែនគ្រាន់តែរៀនដើម្បីសូត្រទេណាញាតិញោមតោះនេះរៀនធម៌ហ្នឹងគឺរៀនព្រះបរិយត្តិធម៌រៀនអំពីអភិធម្មបរមត្តហ្នឹងឯងអំពីចិត្តចេតសិករូបនិព្វានហើយតារាមណាអត់មានបានរៀនចិត្តចេតសិករូបនិព្វានហ្នឹងទេអត់មានដើមទុនទៅសិក្សាគម្ពីរធំធំបានទេញាតិញោមហើយរាល់ថ្ងៃបានរៀនខ្លះហើយឬនៅញាតិញោមនៅសោះតែហ្មងមានគ្រូហើយសង្ស័យអត់មានអ្នករៀនទេបើសិនជាមានសិស្សរៀនច្រើនគ្រូអត់ទៅស្វាយចន្ទីទេយ៉ាងមែនទេញោមទៅដែរប៉ុន្តែមានពេលទៅមែនទេតែដល់ពេលអត់មានសូម្បីអាត្មាបើរៀននៅកុដពេលចូលប្រាសាទមកបើកបង្រៀនណាព្រោះអត់តអ្នកណាមានពេលនិមន្តទៅបរិญធម៌ឯណាអីចឹងទៅអាត្មាបរិญនៅកុដចូលប្រាសាទព្រោះអត់មានអ្នកណាសូវនិមន្តទេសនាទេអាត្មាអត់សូវទទួលណាទេដល់បរិญនៅកុដច្រើនបំផុតហើយ7នាក់ កាលដំបូងដំបូងមានដល់20នាក់ដល់យូរយូរថលថយសល់19 19សល់15 15សល់12 12សល់5នាក់3នាក់ក៏អាត្មាបរៀនបានដែរតែអ្នកស្ដាប់ live អូដូចមនុស្សច្រើនណាស់អញ្ចឹងណាតាមពិតមិនច្រើនទេហេតុអីបានអាត្មាព្យាយាមបរៀនតិចឬច្រើនមិនសំខាន់សំខាន់គឺគុណគុណភាពហើយញាតិញោមបើមានគ្រូបរៀនមានចង់រៀនទេញាតិញោមចង់រៀនទេចង់តែមកជឿទេបានជឿទេមានគ្រូប៉ុណ្ណឹងហើយនៅតែនៅតែឲ្យគ្រូផ្្លាត់ទៅស្វាយចន្ទទីបានអាត្មាមិនហ៊ានថាទេញាតិញោមលេងចឹងចឹងអីវិញងាប់ហើយឧទាហរណ៍ថាមានកន្លែងខ្លះបើកវគ្គសិក្សាធម៌ញាតិញោមបើកវគ្គសិក្សាធម៌អីហោហើយដល់ទៅរៀនយូរទៅខ្សោយទៅខ្សោយទៅខ្សោយទៅបានតែម្ដងនឹងឯងញាតិញោមអញ្ចឹងបានអាត្មាចេះនឹកឃើញគិតទេណានឹកឃើញគិតថាតទៅបើសិនបើជាអាត្មាមានលទ្ធភាពបង្កើតទីអារាមវត្តបានឥឡូវហ្នឹងណាញាតិញោមបង្កើតទីអារាមវត្តបានហើយគឺទី1ប្រសង់ឲ្យសិក្សារៀនសូត្របត្រៃវិដកព្រះធម៌ព្រះវិន័យឲ្យបានចេះដើម្បីរក្សាខ្លួនឯងឲ្យល្អទី2បរិស័ទចូលទៅនឹងអត់មានការបែបន់បួងសួងសុំមានអ្នកតាអីក្នុងហ្នឹងទេចូលទៅដល់វត្តគឺដឹងឮតែធម៌ហ្មងហើយធម៌ហ្នឹងអត់មានឮធម៌យន្តោពោធិយាមូលេអញ្ចឹងឯណាអត់មានអូមៈកំចាត់អូមៈអន់កំចាយអីចឹងអត់មានទេគឺមានតែការបញ្យលធម៌តែតែមួយយ៉ាងញាតិញោមចូលទៅឮតែធម៌តែមួយយ៉ាងហើយអត់ឲ្យលោកទៅបនិបណៈបតិបតៈមួយប្រសក់ច្រើនទេមានញាតិញោមខ្លះមកជួបប៉ុនមកមកចូលរួមកម្មវិធីប៉ុនអីចឹងទៅគាត់ជួបអាត្មាអីគាត់ថានេះលោកពិសេសដូចមិនសូវរាក់ទាក់សោះអត់ដូចវត្តគេគាត់ថាអញ្ចឹងបានអាត្មាក៏ឆ្លើយវិញថាអាត្មាលោកមិនអ្នករស់ស៊ីទេអ្នករស់ស៊ីឃើញភ្ញៀវមកមិនរាក់ទាក់មែនទេបងចេះបងចោះអាត្មាលោកឲ្យតែរាក់ទាក់អីមិនឡៃញោមមករកអាត្មាហើយណាបើរកអាត្មាវាត្រូវតែចូលមកកាន់អាត្មាហើយដល់ពេលមករកអាត្មាចង់ឲ្យអាត្មាទៅទទួលចង់ឲ្យក្រោកទៅទទួលអត់ទេញោមប្រព្រឹត្តទៅជាអាបត្តិជាទោសនេះជាវិន័យរបស់អ្នកអ្នកបួសត្រឹមតែប៉ុណ្្នឹងយើងមិនយល់ផងឯងចង់ទៅរៀនรู้จักទុកឯណាញោមហើយត្រឹមប៉ុណ្្នឹងនេះតែអាត្មានៅឃើញស្ដាយថាគ្រូមានហើយនេះលោកគ្រូម្ចាស់លោកគ្រូចន្ទទីគ្រូគ្រូចន្ទទីមានហើយនៅឡើយញាតញោមនឹងមិនដឹងថាចន្ទទីឬមួយក៏ចន្ទទាវអត់បានទៅសិក្សាសូត្រជារឿងគួរឲ្យស្ដាយណាញោមណាព្យាយាមទៅព្យាយាមមានគ្រូមានគ្រូបង្រៀនហើយព្យាយាមរៀនទៅសិក្សាទៅបើមានលោកមកបរៀនទៀតក៏ព្យាយាមសិក្សាបន្តទៅទៀតទៅកុំខ្ជិលដំណើរញាតិញោមចិត្តអស់ហើយញាតិញោមមើលមើលដំណើរចិត្តអស់ហើយណាចិត្តទៅវិញហើយណាហើយបើយើងដំណើរចិត្តទៅវិញហើយយើងមិនព្យាយាមសិក្សាបានអត់នៅតែបានអញ្ចឹងឃើញទេអត់រៀនបានអញ្ចឹងប៉ុន្តែនៅពេលណាដែលយើងបានរៀនទៅចេះតិចចេះច្រើនយើងរមែងតែងតែអាចអប់រំទុនមាននិងហ្វឹកហាត់ខ្លួនឯងខ្លួនឯងបានអនុមោទនាអានឹងរៀនត្រូវឈប់បែកបន់យល់ត្រូវជឿលើកម្មផលតែយល់មិនត្រូវទេគឺលែងជឿទៅលើកម្មកម្មផលហើយអនុមោទនាអញ្ចឹងប៉ុណ្្នឹងចោញាតិញោមអាត្មាលើកឡើងកដេបកដប់មកប៉ុណ្្នឹងពុទ្ធបរិស័ទស្ដាប់បានប៉ុណ្្នឹងហើយអាត្មាបញ្ញាប់ទៅធ្វើដំណើរទៅកំពង់ចាកំពង់ឆ្នាំងណាមិនច្បាច់សរសើរទេណាហ្នឹងហើយតែមានអីសាកសួរក៏បន្តិចទៅតែថាជ្រៅពេកសង្សួរពីអីវត្តទេព្រះសាបិណាដែរឧកាសវន្តាមិផន្ទេសពាំងអបរាធាំងខមថមេផន្ទេនិយាកតាំងពុញ្ញងសាមិណាសាមិណាដែរមីណាសាមិណាចឹងណាបងណាហ្នឹងហើយឆ្លោះគ្នារឿងធោសូក៏មានដែររាល់ថ្ងៃហ្នឹងច្រើនសាមិណាទៅបងបានខ្ញុំបានបរិភោគបានថ្នាំណាព្រោះអាហ្នឹងមិនថ្នាំអាចបរិភោគបានព្រោះវាមិនមែនជាអាហារតោះនេះញាតិញោមអាចបរិភោគបានព្រោះអាហ្នឹងវាមិនមែនជាអាហារទេវាលេងតែស្រាត្រាំអាហ្នឹងថ្ងៃអបោសុតក៏ដោយថ្ងៃអ្នកស្អត់ថ្ងៃសិលអបោសុតដោយក៏បរិភោគមិនបានដែរហ្នឹងចង់បញ្ជាក់អញ្ចឹងបងហ្នឹងហើយអញ្ចឹងអត់មានអីច្រើនទៀតទេបងណា។